ការតស៊ូអូយអូនឈ្មោះគេភាពជាចាប់គឺការតស៊ូអូនដែលមើល live បងពីដើមដល់ចប់អត់បងលេងហ្គេមគឺបងប្រាប់ហើយគាត់បងប្រាប់ពីរបៀបដែលបងលេងទេហើយបងអត់ដែលប្រាប់ថាបងនឹងជាអ្នកដែលលេងខ្លាំងកប់ពពកទេគឺខ្ញុំលេងហ្គេម Mobile Legends ដើម្បីសប្បាយខ្ញុំអត់បានថាខ្ញុំអួតអំណួតអីទេអត់មានអំណួតទេចង់និយាយគ្រាន់តែខ្ញុំប្រាប់វាការពិតវាអញ្ចឹងមែន Hero Sack ខ្ញុំគឺ3000ក្រាយជាងពងហើយខ្ញុំក៏ខំប្រឹងលេងតាមនឹងដែរខ្ញុំមិនមែនចង់លេងចាញ់ទេខ្ញុំចង់លេងឈ្នះរហូតដែរហើយកុំអូនឯងប្រើពាក្យអំណួតហ្នឹងបានថាមិនទៅអូនបងអត់ដែរអំណួតទេអំណួតអីបើយើងលេងអន់ឯងចង់និយាយអញ្ចឹងហ៎តាមឈូបានងាប់បាត់អត់ផ្ដោតជួយខ្ញុំសោះបើផ្ដោតជួយខ្ញុំទៅខ្ញុំត្រូវងាប់ទេឥឡូវខ្ញុំងាប់ទៀតហើយមានម៉ែណាលេង Hero Sack ងាប់ដូចស៊ីបាយខ្ញុំបាយមកជួយទៅបាយហើយញ៉ាំវិញឡើងជួយងាប់ឡើងដូចស៊ីបាយហ្មងអ្នកគ្នាអើយងាប់ឡើងដូចស៊ីបាយមកហើយងាប់ដូចស៊ីបាយខ្ញុំធ្វើមិនទៅងាប់ដូចស៊ីបាយលេស្រួលបួកូនយ៉ាត់ចាញ់មានអារម្មណ៍ដូចចាញ់មិនហ៎អើយជឿក្បាលវិលមុខឈប់ទាំងតតខ្ញុំឲ្យតតខ្ញុំបានអត់អូថេតតអត់បានអូខ្ញុំមានអារម្មណ៍ថាដៃហ្នឹងដូចធីមលេងអត់ដូចត្រូវគ្នាអញ្ចឹងអត់ឲ្យខ្ញុំ clear លេងឡើងម្នាក់ឯងហើយ hero យើងលេតហ្គេមហ្នឹងតែយើងបាន hero ថ្មីមួយយកអា hero វាយបដាល់អញ្ចឹងអ្នកនរគ្នាត្រូវស្គាល់ hero សាផង skill ទី1របស់សត្វ skill ទី2គឺកម្មរស្មី skill ទី3ហ្នឹងគឺជាបញ្ចេញកូនសត្វចំ enemy គេទៅធ្វើឲ្យគេ slow អ្នកនរគ្នាចឹងអ្នកនរគ្នាត្រូវយល់ពីនឹងមួយហងសំខាន់ដូចនិយាយចឹង hero support យើងចាំតែជួយគេពីក្រោយក្នុងទេចេញសัตว์ទៅចេញក្រោយខ្នងអាហ្នឹងណាអាមិញឈូកតតខ្ញុំ Angela say hi to idol អូនឯងខាង Angela អូនឯងមាន Angela ណាមិនចេះ Angela say hi to idol ខ្ញុំអត់យល់ hi អូនដៃ Angela មែនអូនអរគុណអូន hi អូនសួស្ដីអូនបានសុខសប្បាយអត់បងបាយជាមួយការលេងហ្គេមដូចចឹងខ្ញុំប្រើទៅលើ team fight ក៏ប៉ុន្តែឥឡូវនេះខ្ញុំលេង Hero Sack គឺខ្ញុំប្រាប់អ្នកនរគ្នាពីរបៀបប្រើ skill វាតែប៉ុណ្្នឹងទេហើយអ្នកនរគ្នាចាំមើលផងហើយ skill ទី1វាគឺសัตว์ skill ទី2វាគឺបាញ់កាំរស្មីចេញពីសัตว์ផងចេញពី hero ផងហើយ skill ទី3ហ្នឹងគឺប្រើចេញកូនសัตว์ហ្នឹងគឺចំ enemy ធ្វើឲ្យ enemy slow ហើយ skill ទី4ហ្នឹងបើសិនជាយើងបោះ skill ទី1បោះសัตว์ទៅគឺយើងចុច skill ទី4យើងហោះចូលក្នុងសัตว์ហ្នឹងតែម្ដងតែបើសិនជាពេលដែលយើងចង់ប្រើ skill ទី4ហ្មងអត់ដែលប្រើ skill ទី3 skill កូនសัตว์អីហ្នឹងអ្នកនរគ្នាគ្រាន់តែនៅមួយកន្លែងហើយកុំអីអង្គើចង់និយាយថានៅមួយកន្លែងកុំអីអង្គើបើសិនជាយើងអង្គើគឺអត់បានតែម្ដងអ្នកគ្នាហើយ Hero Sack ពេលដែលគេវាយងាប់វាមានផ្ទុះពីក្នុងខ្លួនយើងបើសិនជាមានកូនយើងមានសัตว์នៅនឹងទៀតវាផ្ទុះម្ដងពីរតង់បើផ្ទុះ2តង់អញ្ចឹងទៅដែល Hero ផ្សេងទៀតដែលមានឈាមមកកង់គឺវាត្រូវងាប់តាមយើងទាំងអស់អញ្ចឹងពេលដែលយើងដឹងខ្លួនយើងថាយើងវាយអត់ឈ្នះគេទេយើងត្រូវចិត្តងាប់អញ្ចឹងយើងដើរចិត្តពួកវាទៅឲ្យពួកវាវាយយើងងាប់ទៅពេលវាយយើងងាប់ទៅផ្ទុះទៅធ្វើឲ្យ Hero សេហ្នឹងកម្រើតអត់រួចដល់ពេល Hero សេកម្រើតអត់រួចយើងអាចមានអត្ថភាពមួយគឺយើងអាចវាយបកវិញបានអញ្ចឹងបើសិនជា Hero Sack អ្នកទាំងអស់គ្នាគួរដឹងហ៊ានលេង Hero Sack ផងយើងអាចវាយបកគេបានលុះត្រាតែដូចខ្ញុំនិយាយអញ្ចឹងរបៀបអញ្ចឹងអ្នកទាំងអស់គ្នាវាអាស្រ័យទៅលើអញ្ចឹងបើជាហ្គេមហ្នឹងបើសិនជាយើងផ្ដោត